ឧកាសមយ៉ាងផន្តេ វិសុងវិសុងរខណដ្ឋាយៈតេសារណេនសហបញ្ចសីលានិយាចាមៈអនុកហង្កត្វាសីលੰទេធនោផន្តេទុតិយំបេមយ៉ាងផន្តេវិសុងវិសុងរខណដ្ឋាយៈតេសារណេនសហបញ្ចសីលានិយាចាមៈអនុកហង្កត្វាសីលੰទេធនោផន្តេតតិយំបេមយ៉ាងផន្តេវិសុងវិសុងរខណដ្ឋាយៈតេសារណេនសហបញ្ចសីលានិយាចាមៈអនុកហង្កត្វាសីលੰទេធនោផន្តេ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ អរិកិរិយា នមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ ពុទ្ធាំសារណង្គាឆាមិ ពុទ្ធាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹក ធម្មំសារណង្គាឆាមិ ធម្មំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹក សង្ឃំសារណង្គាឆាមិ សង្ឃំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹក ទុតិយំបិពុទ្ធាំសារណង្គាឆាមិ ទុតិយំបិពុទ្ធាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹងជាគម្រប់ពីដងផង ទុតិយំបិធម្មំសារណង្គាឆាមិ ទុតិយំបិធម្មំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹងជាគម្រប់ពីដងផង ទុតិយំបិសង្ឃំសារណង្គាឆាមិ ទុតិយំបិសង្ឃំសារណង្គាឆា មិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹងជាគម្រប់ពីដងផង តតិយំពិពុទ្ធាំសារណង្គាឆាមិ តតិយំពិពុទ្ធាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះបញ្ជាទីពឹងទីរលឹងជាគម្រប់បីដងផង តតិយំពិធម្មំសារណង្គាឆាមិ តតិយំពិធម្មំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹងជាគម្រប់បីដងផង តតិយំពិសង្ឃាំសារណង្គាឆាមិ តតិយំពិសង្ឃាំសារណង្គាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹងជាគម្រប់បីដងផង តិស្រណគមនំបរិបុណ្ណੰ អាមៈភន្ទេ បល័យអំបញ្ញមិញប្រែថាស្រណគមទាំង3អស់លោកបានទទួលចប់សពគ្រប់ហើយអស់លោកទទួលថាអាមៈភន្ទេប្រែតកូណាលោកម្ចាស់តទៅទៀតសូមតាំងចិត្តទទួលសិល5បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វ អតិនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិ អតនីទានីវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចា កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិ កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិ មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាពលនៅពាក្យកុហក សុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ សុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខា បទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺផឹកនៅទាំងស្រវឹងគឺសូរានិងមេរ័យ អ៊ីមានីបញ្ចសិក្ខាបទានីសាធុកੰកត្វាអបមាទេននិច្ចកាលੰសមារក្ខិតពាំង អាមបន្ទេ បល័យមាញមិញប្រែថាសិលទាំង5អស់លោកបានទទួលចប់សពគ្រប់ហើយសូមឲ្យអស់លោករក្សាសិលទាំង5ឲ្យបានជាប់ជានិច្ចតទៅអស់លោកទទួលថាអាមភន្ទេប្រែថាកូណាលោកម្ចាស់បានន័យទៅអស់លោកយល់ព្រមថានឹងរក្សាសិលទាំង5ឲ្យបានជាប់ជានិច្ចបានតមកទៀតលោកអ្នកប្រាជ្ញអំពីបុរាណលោកបានចងក្រងទុកនៅបាលីអានិសង្សសិលថាអ្នកដែលមានសិលតែមានអានិសង្ស3យ៉ាងអានិសង្សទី1សីលេនសុគតិយន្ទេថាអ្នកដែលមានសិលតែមានសេចក្តីសុខក្នុងលោកនេះផងក្នុងលោកខាងមុខនឹងបានទៅកើតក្នុងសុគតិភពផងអានិសង្សទី2សីលេនភូកសម្បទាថាអ្នកដែលមានសិលឈ្មោះថាមានទ្រព្យជាប់នៅនឹងខ្លួនជានិច្ចក្នុងលោកនេះក្នុងលោកខាងមុខនឹងបានទៅកើតក្នុងត្រកូលដ៏ស្ដុកស្ដំអានិសង្សទី3សីលេននិពុតੰយន្ទេថាអ្នកដែលមានសិលឈ្មោះថាមានចិត្តស្ងប់ហើយទីបំផុតនឹងបានសម្រេចនៅព្រះនិព្វានតស្មាសីលੰវិសោធយេកាលបអស់លោកបានជ្រាបច្បាស់នៅអានិសង្សសិលដូច្នេះហើយសូមជំរះនៅសិលរបស់ខ្លួនឲ្យបានផូរផង់តទៅសាធុសាធុសាធុ អត្តមង្គេន នវន្ទេហੰបានតបាំងសង្វរន្តមង្គបន្ទេយោការិតោទោសោបន្ទោមតតាំងនមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅអង្គធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពស់ដោយអវយវៈដ៏ឧត្តមគឺត្បូងតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា អត្តមង្គេន នវន្ទេហੰធម្មញ្ចតុវិធੰវរੰធម្មេយោកាលិតោទោសោធម្មោខមតតាំងនមង្គខ្ញុំករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងប្រណបលោកន្តរធម៌ដោយអវយវៈដ៏ឧត្តមគឺត្បូងតឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា អត្តមង្គេន នវន្ទេហੰសង្ ខញ្ចតុវិធោតមង្សង្ឃេយោហរិតោទោសោសង្ឃោខមតតាំងនមង្ខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺសម្មតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏ឧត្តមគឺត្បូងទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រាំងព្រាត់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណា ភវៈតុសពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករក្ខន្តុសពទេវតាសូមទេវតាទាំងអស់បីបាច់រក្សានៅអ្នកសពពុទ្ធានុភាវេអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសពធម្មានុភាវេអ្នកដោយអានុភាពនៃព្រះធម៌ទាំងពួងសពសង្ឃានុភាវេអ្នកដោយអានុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃភវន្តទេសូមសិរីសួស្តីទាំងឡាយកើតមានដល់អ្នកឲ្យបានសពកាលសពវេលាតេអដ្ឋលទ្ធាសុខិតាវិរុលាពុទ្ធសាសនេអរោគាសុខិតាហោថសាសពេញាតិភិអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសាធុសាធុសាធុ យ៉ាងកញ្ញកុសលកម្មង កាតាព្រាំងកិរិយ៉ាងនមកាយេនវាចាមនសាតិតសេសុកតាំងកតាំងយេសត្តាសញ្ញណោអន្តយេចសន្តាអសញ្ញណោកតាំងបញ្ញផលាំងមៃហង្សពេភាគិភវន្តតេយេតាំងកតាំងសុវិតិតាំងតណ្ណងបញ្ញផលាំងមយាយេចតានធនជានន្តេទេវិកន្ត្វានុវេតយំសពេលោកកម្មយេសន្តាជីវន្តាហារហេតុកាមនុញ្ញងភោជនាងសពេលផន្តមមចេតសាតេ អំពើជាកុសលណាមួយ ដែលខ្ញុំគប្បីធ្វើដោយគ្រាទាំងបីគឺកាយវាចាចិនអំពើជាកុសលទាំងនោះដែលខ្ញុំបានធ្វើហើយជាកុសលអាចនឹងនាំឲ្យទៅកើតក្នុងឋានត្រៃត្រឹងសួគ៌បានសានទាំងឡាយឯណាគឺមនុស្សឬទេវតាឬព្រហ្មដែលជាសត្វមានសញ្ញាក្តីសត្វទាំងឡាយឯណា អសញ្ញ ញីសត្វគឺសត្វដែលអិនសញ្ញាក្តីសត្វទាំងឡាយទាំងអស់នោះចូលឲ្យបាននៅចំណែកផលនៃបុណ្យហើយចូល យនៅផលនៃបុណ្យដែលខ្ញុំបានធ្វើហើយបានឧទ្ទិសផ្សាយឲ្យទៅនេះចុះបុណ្យដែលខ្ញុំបានធ្វើហើយនោះបើសត្វទាំងឡាយឯណាបានដឹងច្បាស់ហើយសត្វទាំងឡាយនោះចូលឲ្យបានសោយនៅផលនៃបុណ្យដែលខ្ញុំបានឧទ្ទិសឲ្យទៅនោះចុះម្យ៉ាងទៀតបណ្ដាអស់សត្វទាំងឡើយបើសត្វទាំងឡាយឯណាមិនបានដឹងនៅបុណ្យដែលខ្ញុំបានធ្វើហើយសូមទេវតាទាំងឡាយអញ្ជើញទៅឲ្យដំណឹងដល់សត្វទាំងឡាយនោះឲ្យបានដឹងផងថាជនឯណោះគេបានធ្វើបុណ្យហើយគេឧទ្ទិសផ្សាយផលបុណ្យនោះមកដល់អ្នកទាំងឡាយអ្នកទាំងឡាយចូលអនុមោទនាត្រេកអរនឹងបុណ្យគេនោះចុះសត្វទាំងឡាយឯណាក្នុងលោកទាំងអស់ដែលអាស្រ័យនៅអាហារហើយរស់នៅសត្វទាំងឡាយទាំងអស់នោះចូលឲ្យបាននៅភោជនជាទីគំចិនដែលសម្រេចដោយបញ្ញរិនតាមចិនដែលខ្ញុំឧទ្ទិសផ្សាយទៅឲ្យនេះចោ ហោតុសព្វាំងសុមង្គលាំង សុមង្គលគឺសេចក្តីចម្រើនដល់អក្រុមយ៉ាងចូលមានដល់ខ្ញុំរាងខន្ធទុសម្បទេវតាទេវតាទាំងពួងទាំងឡាយចូលរក្សានៅខ្ញុំសម្ពពន្ធានុភាវេណាដោយអានុភាពនៃព្រះពន្ធក្រុមព្រះអង្គសម្បធម្មានុភាវេណាដោយអានុភាពនៃព្រះធម៌ទាំងពួងសម្ពសង្ឃានុភាវេណាដោយអានុភាពនៃព្រះសង្ឃទាំងពួងសោធេហោតុនិរន្តរាំងសូមសិរីសួស្តីចូលមានដល់ខ្ញុំឲ្យបានក្រុមពេលកំបីមានចន្លោះឡើយ។